ស្រីពីនចូលមកជំនួសតំណែងខ្ញុំក្នុងកម្មវិធីកំ្លែងពីគ្រួសារដោយមហាជនបានស្គាល់មកហៅថាកញ្ញាកែវពេជ្រពិសីហៅស្រីពីនជាតារាកំ្លែងស្រីពលកថ្មីក៏ប៉ុន្តែកញ្ញាមានភាពតាក់ទាញតាមរយៈវោហារស័ព្ទនៅក្នុងការនិយាយកំ្លែង កន្លងមកគេបានឃើញកញ្ញាស្រីពីនធ្លាប់ចូលរួមសម្ដែងកំ្លែងជាមួយក្រុមនីក្រុមនីក្រ័យក៏ប៉ុន្តែថ្មីៗនេះស្រីពីនបានលេចមុខមកសម្ដែងជាមួយនឹងក្រុមកំ្លែង យ៉ាងណាមិញអ្នកនាងខ្ញុំក៏ធ្លាប់អះអាងប្រាប់អ្នកសារព័ត៌មានត្រយងដែរថាអ្នកនាងនឹងស្វាមីមិនមានជាប់កងត្រាជាមួយនឹងស្ថានីយទូរទស្សន៍ទីអិនទេពោលគឺអ្នកនាងទៅសម្ដែងនៅពេលដែលមានតែការអញ្ជើញតែប៉ុណ្ណោះក្រោយការបង្ហោះរបស់លោកពាក់មីការបង្ហាញមកទួកំ្លែងស្រីថ្មីជំនួសទួអ្នកនាងខ្ញុំភ្លាមៗនោះក៏មានមហាជនអ្នកគាំទ្រខ្លះមានការសោកស្ដាយចំពោះការបាត់វត្តមានរបស់អ្នកនាងខ្ញុំនិងមានខ្លះទៀតក៏និយាយទ
ានរោងនិងបានឡាយលក់ត្រីងៀតសាច់ក្រកនិងប្រហុកជាដើមជុំវិញករណីនេះក្រុមការងារសារព័ត៌មានត្រយងកំពុងព្យាយាមសុំការបំភ្លឺបន្ថែមពីអ្នកនាងខ្ញុំនិងជម្រាបជូនព័ត៌មានជូនមហាជនបន្តទៀតនាពេលខាងមុខនេះសូមអរគុណចំពោះការគាំទ្រត្រយង Big News